ចុះបងបាទស្រឡាញ់អេស្ប៉ាញដាក់ profile អេស្ប៉ាញទៀតណា អីអញស្រឡាញ់អេស្ប៉ាញតាំងពីយូរតើនេះតែស្អីអញស្រឡាញ់យើមីនយ៉ាម៉ាល់នេះមីនយ៉ាម៉ាល់អញដល់តើយមីនយ៉ាម៉ាល់ ឯងស្រឡាញ់យ៉ាងណាក៏ដោយណាមិនត្រូវដាក់ឯណានៅលើ profile ហ្នឹងទេពីមុនគេឯងដាក់ profile នេះឯងគ្រួសារឪពុកម្ដាយស្រឡាញ់អេស្ប៉ាញជាងគ្រួសារទៀតណា អេអ្នកស្រឡាញ់មានតែអញណាអ្នកឯងកន្លងអត់ពណ៌ដែរពិភពលោកឯង ពីមុនដាក់អញឃើញ Facebook ដាក់នេះសននោះ profile ដាក់ ដាក់រូបអញ ដាក់រូបនេះសននោះឪពុកម្ដាយ ព្រោះឯងអត់មានគិតរឿងរកស៊ីធ្វើការទេឯងចាំបើគេដៀលក្បាលនឹងខុសមែនហ្នឹងឯងនឹងងប់ឆ្លោះគ្នាប្រកែកគ្នាតែរឿងបាល់អីហ្នឹងអាប៉ោចឹងណាឯងមើលឯងគ្រប់ត្របានព្រោះឯងអញផ្ដាំហើយយ៉ាត់អាលាយឯងតែលេងឯងតែហ៊ានតែចាក់ឯងចាក់មិនក៏មិនឈ្នះមេដែរអើយគេធ្វើមេ ចាក់ណាក៏ស្រឡាញ់ គេបើកឲ្យឯងចាក់នេះគេឃើញលុយកប៉ៅឯងបាត់ហើយ បើខ្ញុំអាសងទិនខ្ញុំបើកភ្នែកឃើញពលឺថ្ងៃពុបខ្ញុំស្រឡាញ់អាសងទិនណាស់ ចំហើយអាប៉ោ សងទិនឃើញវា profile ឯង Facebook ឯងលេខដាក់រូបក្រុមក្រុមអាអេស្ប៉ាញហ្នឹងប្រយចុះអារូបជុំគ្រួសាររូបមានឪមានម៉ែឯងយកតែចោលណា អញ្ចឹងមិន ពីមុន profile ឯងគេដាក់រូបគ្រួសារជុំគ្នាអីមានរូបឪរូបម៉ែរូបបងប្អូនជុំគ្នាមែនទេ មួយនេះ ឥឡូវឯងដូរចោល ដូរដាក់រូបអេស្ប៉ាញក្រុមអេស្ប៉ាញ ហើយពួកអាក្រុមអេស្ប៉ាញគេចិញ្ចឹមម៉ែម៉ាក់ឪឯងមែនពួកអាហ្នឹងឯងគ្រប់ត្រឯងឆ្លាញ់ឯងមើលឯងមើលទៅតែនេះ profile ស្មើបេះដូងស្មើខួរក្បាលឯងគេបើកមកភេកឯងគេថា account ឯងមានរូបក្រុមគ្រួសារបងប្អូនឯងគេស្គាល់ថាឯងហើយដល់ពេលឯង profile ឯងដាក់រូបក្រុមអេស្ប៉ាញហ្នឹងចុះអារូបនេះជុំគ្រួសារពុកម៉ែនេះមានបងប្អូនមកជុំនេះហ៎អានថាណា លុបចោលបាត់ហើយ អូឯងនេះហ่า ប៊ីចេងម៉ាអេជាប៊ីចេងដែលមានរសជាតិឆ្ងាញ់និងមានសុវត្ថិភាពសម្រាប់សុខភាពបងប្អូនប្រើប្រាស់ល្អលើសពីប៊ីចេងធម្មតាជាផលិតផលស្មោះត្រង់មានការបង្ហាញប្រភពផលិតច្បាស់លាស់ចេញពីរោងចក្រប្រទេសកូរ៉េព្រមទាំងមានការធានារ៉ាប់រងពីក្រុមហ៊ុន Samsung ប៊ីចេងនេះមានពីរចំណុះចំណុះ2ខាំកន្លះតម្លៃ10000រៀលឯចំណុះកន្លះគីឡូតម្លៃ15000រៀល នឹងខួរក្បាលឯងស្អីទេអាប៉ូយហើយគ្រប់ត្រក្រុមអាណាក្រុមទៅអាគ្រប់ត្រទៅអាណាខត់ឯងតែសំខាន់ profile ស្មើនឹងខួរក្បាលឯងពូជពងគ្រួសារឯងនេះឯងមើលឯងដាក់រូបនឹងវិធីហ៎អញមើលឯងថោកធីបដូចថ្នាក់ហ្នឹងទេឯងបងប្អូនឯងដែរប៉ុន្តែចំណិតមកអញចង់ថាយកឯងឆ្កែទេឯងមានអីមានម៉ែមានគ្រួសារមានបងប្អូនឯងមានកម្មវិធីឆ្កែឆ្មាឯងឯងពួកអាហ្នឹងវាចាំឯងមែន ស្រឡាញ់ ឯងសួរឯងខ្មាស់គេអត់អាប្រុយហ៎ឯងគួរមានខួរក្បាលខ្មាស់គេអញមិនស្មានដល់ថ្នាក់ហ្នឹងណាប្រុយនេះឯងមើល profile អញនេះគ្នា account អញ Facebook អញនេះគ្នានេះរូបតែយើងគួរដាក់ដាក់អីដែលមានប្រយោជន៍ ដាក់រូបចេងហ្នឹងរូបចេងម៉ែឪរូបចេងគ្រួសារឯង ជុំវាមិនមែនគ្រួសារទេអាប្រុយសំខាន់រាល់ថ្ងៃនេះឲ្យធ្វើការនៅក្រុមហ៊ុន My E ឥឡូវគេកំពុងពេញពេញយុគប៊ីចេងអញ្ចឹងអញ្ចឹង profile គេដូរប៊ីចេងយល់ទេព្រោះប៊ីចេងនេះរាល់ថ្ងៃធ្វើការនៅក្រុមហ៊ុនប៊ីចេងហ្នឹងយល់អត់វាជួយចិញ្ចឹមក្បាលឯងជួយចិញ្ចឹមគ្រួសារជួយចិញ្ចឹមពុកម៉ែយើងនោះអានេះដើរវាមានប្រយោជន៍ហើយយកអាក្រុមអេស្ប៉ាញហ្នឹងវាវាបែរផ្ដល់ឲ្យ100 102កាលណាហើយរាល់ថ្ងៃធ្វើការនេះបានប្រាក់ខែពីក្រុមហ៊ុនហ្នឹងពីប៊ីចេង My E ហាអានេះវាមានប្រយោជន៍បានលុយមកចិញ្ចឹមគ្រួសារចិញ្ចឹមកាពះឯងសល់លុយសល់កាក់ជូនម៉ែឪគាត់បានចាយគាត់ចាស់ហើយអានេះវាមានប្រយោជន៍ហើយចាស់ក្រុមអេស្ប៉ាញវាឲ្យឯងប្រហែលគេដែរឯងធ្វើឲ្យឯងធ្វើការក្រុមហ៊ុនវាអត់ ដែរ អើឯកុំត្រូវឯងកុំត្រូវងាប់រស់ចឹង ហើយឃើញហើយឃើញបងគាត់និយាយត្រូវហ៎ណាហើយតើអាហ្នឹងមានប្រយោជន៍ស្អីនេះបងគាត់ដាក់ប៊ីចេងនេះណាក្រុមហ៊ុននេះលើកដំកើងណា ណាយើងជួយជួយលើកស្ទួយក្រុមហ៊ុនជួយលើកស្ទួយជួយបំផលជួយផ្សព្វផ្សាយប៊ីចេងមកអី បាទត្រូវ យើងធ្វើការនៅនឹងបានប្រាក់ខែបានលុយពីក្រុមហ៊ុនហ្នឹងហើយចុះអាក្រុមអេស្ប៉ាញហ្នឹងឲ្យបានប្រហែលពីវាបាន1រៀលនៅហ៎ ហើយមិនក៏ឲ្យជួយប្រម៉ូទ ជួយប្រម៉ូទដាក់រូបវាក្នុង profile ស្អីក្រុមវាដែលឲ្យបញ្ចេញម៉ែឯងស៊ីមកកញ្ចប់អីវាដែលមានផ្ដល់លុយផ្ដល់កាក់ឲ្យម៉ែអើឯង1រៀលអត់ទេ មកធ្វើការនៅហ្នឹងទៅដាក់ហុកគេហើយដល់អសមនេះធ្វើការងារធ្វើការនៅក្នុងក្រុមហ៊ុនម៉ាអីអីទៅដាក់ហុកក្រុមបាល់ទាត់អេស្ប៉ាញ ចុះឯង profile ឯងអីចុះ អញពីណាគេនេះរូបពីណាគេ បាទ ម៉ាក់ម៉ាក់ឯងមែន សងសង្សារខ្ញុំ គាត់សង្ស័យហ្នឹងម៉ែអើឯង គាត់ជាអ្នកផ្ដល់នូវក្តីស្រឡាញ់ឲ្យខ្ញុំ តាមណា ថ្នាំដុសធ្មេញយិនសិនម៉ាអ៊ីអ៊ី មានប្រសិទ្ធភាពបំផុត សម្រាប់សុខភាពមាត់ធ្មេញ ជួយកម្ចាត់ក្លិនមាត់មិនល្អ ជួយជំរះកំណកកំបោរទៅតាមជើងធ្មេញ ជួយបំបត្តិបញ្ហាស្រាវតាមអញ្ចាញធ្មេញនិងការរលាក ធ្វើឲ្យធ្មេញសស្អាតរឹងមាំព្រមទាំងមានអារម្មណ៍ស្រឡះក្នុងមាត់ក្រោយពេលប្រើប្រាស់ តម្លៃត្រឹមតែ 2នាទីប៉ុណ្ណោះក្នុងមួយទី អាចប្រើបានដល់ទៅ3ខែ ផលិតផលចេញពីរោងចក្រប្រទេសកូរ៉េ100%